จ้าจังตติสิภาพให้ครูจองตัญญาญาติมิตรภักดิ์นั้นอาจปฏิเกยจังให้ครูตรึงนี่ฟังนี้สําหรับบัตรสิภาพจ้าจังให้ครูไปให้ครูจองญาติมิตรภักดิ์คือให้ครูติฟังนั้นให้สําหรับบัตรสิภาพในក្នុងนี้คือយើងដាក់ក្នុងនេះចា ແລະគ្រូសិស្សហើយគឺអ្នកគ្រូបន្តតាមទីតាំងរបស់គាត់ចា៎អញ្ចឹងនៅពេលដែលអ្នកគ្រូបានរៀបចំសរសេរឬក៏បន្តតាមបន្តអីហើយអញ្ចឹងអ្នកគ្រូត្រូវយកទៅណាដើម្បីផ្ញើទៅគាត់ត្រូវទៅកន្លែងណាមួយគេចា៎អញ្ចឹងគឺអ្នកគ្រូត្រូវទៅកន្លែងប្រៃសណីចា៎អញ្ចឹងប្រៃសណីភ្នំពេញនេះគឺនៅជិតមាត់ទន្លេចា៎ គឺជិតផ្លូវវត្តភ្នំតាមផ្លូវវត្តភ្នំចា៎អញ្ចឹងប្រៃសណីគឺផ្ដៅដោយស្រាក់អៃចា៎អញ្ចឹងសូមកូនទាំងអស់គ្នាអានជាមួយនឹងអ្នកគ្រូម្ដងស្រាក់អៃប្រៃសណីចា៎អញ្ចឹងបន្តពីយើងបានស្គាល់ស្រាក់អៃហើយអញ្ចឹងយើងមកមើលខាងណាថាអ្នកគ្រូបឹកស្រាក់អីចា៎អញ្ចឹងគឺស្រាក់3នេះគឺស្រដៀងគ្នាគឺមានស្រាក់អៃខ្លះ ស្រាក់អេស្រាក់អៃស្រាក់អៃចា៎អញ្ចឹងស្រាក់អេស្រាក់អៃស្រាក់អៃគឺស្រដៀងគ្នាគឺមានស្រាក់អេនៅខាងក្រោមដូចគ្នាចា៎អញ្ចឹងទី1ស្រាក់អេស្រាក់អៃអញ្ចឹងស្រាក់អៃគឺមានដាក់ដូចជាស្លាបព្រានៅខាងលើបន្ទាប់មកស្រាក់អៃគឺមានដូចជាផ្លូវរង្វង់មូលហើយនៅផ្លូវកោងចា៎ អញ្ចឹងវាខុសគ្នានៅខាងលើទេខាងក្រោមគឺយើងដូចគ្នាត្រាអេនេះចា៎អញ្ចឹងបន្តពីយើងបានស្គាល់ត្រាអេត្រាអែត្រាអៃប្រៃសណីហើយអញ្ចឹងយើងរៀនសរសេរទាំងអស់គ្នាសរសេររបៀបសរសេរត្រាអៃចា៎អញ្ចឹងសូមកូនកូនទាំងអស់គ្នាយកក្រដាស់លំហាត់ដែលអ្នកគ្រូដាក់ទៅឲ្យហើយនឹងស្មាត់ដៃដែរ អញ្ចឹងស្រាក់អាយគឺយើងសរសេរស្រាក់អេមុនចាបន្តមកទៀតយើងគូជាផ្លូវរង្វង់មូលហើយបន្តមកទៀតជាផ្លូវកោងចាអញ្ចឹងបន្តពីយើងបានស្គាល់ស្រាក់អាយប្រៃសណីនិងរបៀបសរសេរហើយ អឺសរសេរជាស្រាក់អៃចានេះគឺស្រាក់អៃដែលអ្នកគ្រូបានកាត់ជាហែកក្រដាស់មូលចាមូលសរសេរជាស្រាក់អៃចានេះគឺក្រដាស់សដើម្បីឲ្យកូនៗទាំងអស់គ្នាសរសេរជាស្រាក់អៃចាអញ្ចឹងមុននឹងកូនៗទាំងអស់គ្នាសរសេរជា ក្រដាស់មូលជាក្រដាស់ជាស្រាក់អញ្ចឹងយើងសរសេរជាខ្មៅដៃលើក្រដាស់នេះសិនពីរដងចាអញ្ចឹងយើងសរសេរពីរដងដើម្បីឲ្យកូនចាំដៃហើយនឹងទៅសរសេរបានល្អចាអញ្ចឹងយើងសរសេរត្រៃអេសិនមកចាសរសេរត្រៃអេសិន ចាំមកទៀតយើងសរសេរជារង្វង់ផ្លូវរង្វង់មូលហើយផ្លូវកោងចាអញ្ចឹងនេះក្រដាស់អ្នកគ្រូនឹងដាក់ឲ្យនៅក្នុងក្រដាស់ថង់ជំនីអញ្ចឹងនៅពេលដែលកូនសរសេរគឺយើងហាយវាអញ្ចឹងហើយយើងមូលវាអញ្ចឹង
mù vậy đâm bài ông hiền sửa bơ sân chia chân mù chia về bếp cô còn được ngọc nếp bị bạc ta chắc hơi dân đặt đặt cài dân bật mắm tỏ một tiết chân mù tiết đặt bị lơ nâng cả bán hay bị cài nâng cả bàn đi lại nâng cả ai nâng cả bàn hai bàn chơi khoa chía này khoa chía là ai này hả ok chân chân chọc sọc rụp bằng hói chân chân ăn pi đòn tiết chà sạ ai presni chà đòn tiết sạ ai presni chà chẳng có to bây giờ mặt ăn hết số con còn ở phía thôi hạt cám ăn từng thọt chia đủ thọt nhà này cùng một phòng chà ở con bye bye.